mà lo tích nào cái chia nhiệt nhôm để bàn mơ tu lực tổ bàn sạp vật chủ ấy nước bàn tăng bị bộ quạt này cả đột tiền năng hay dùng tăng hết tăng bộ quạt đột tiền năng cả bị trăm nam màu ấy nhôm tiểu còn tăng hết chỉ non pre chèn nhôm đột thô cái đấy chỉ non pre âm miên thì thô cái đó dương tầm miênประมาณ100 nămក្រោយនេះដែលយើងយកតាមចិនតាមអីទេចំណន់ព្រះគេមិនដែលមានដុតធូបបួងសួងសច្ចាសុំនេះសុំនោះមិនដែលមានទេទៀនហ្នឹងដូចគ្នាដែរចំណន់ព្រះអត់តាន់មានទៀនដូចយើងឥឡូវនេះទេក៏និយាយពីប្រវត្តិកោកើតដុតទៀននឹងតែចប់ថ្ងៃមួយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងធម៌ជាប្រចាំរៀងរាល់ថ្ងៃអបោសតសិលជានិច្ចកាលពេលដែលទទួលផាត់ត្រង់ហើយណាព្រះអង្គផ្ទុំបែរចន្លាក់មកអីចឹងបរិស័ទពិសាបាយរួចចាប់សពគ្រប់ទៅថ្ងៃរៀនរសៀលជ្រេបន្តិចព្រោះអត់តាន់មាននាឡិកាទៀតកាលនោះចឹងព្រះអង្គមើលឲ្យតែថ្ងៃរៀងជ្រេថ្ងៃវិជ្ជាតិចចាប់ដើមប្រទានពធទេសនាជាទម្លាប់អញ្ចឹងទេវតាអីចុះមកស្ដាប់ពធទេសនារៀងរាល់ថ្ងៃសិលថ្ងៃបោសតសិលហើយដល់ពងស្ដាប់ជាទម្លាប់របស់ព្រះអង្គគឺព្រះអង្គសម្ដែងឲ្យតែថ្ងៃតិចខ្ទង់ប្រហែលជាម៉ោង5ហើយព្រះអង្គឈប់យើងអត់ទាន់មាននាឡិកាប៉ុន្តែយើងសន្មត់ថាអញ្ចឹងណាឲ្យតែថ្ងៃរៀងជ្រេចប់ខ្ទង់ប្រហែលជាម៉ោង5ហើយព្រះអង្គឈប់ស្រាប់តែថ្ងៃហ្នឹងព្រះអង្គប្រឹងសម្ដែងរហូតដល់មេឃល្ងិតឆឹងបើល្ងិតមើលគ្នាឡើងឃើញខ្ទង់ប្រហែលម៉ោង7 8យប់ហើយនៅតែអត់ឈប់សម្ដែងបរិស័ទទាំងអស់ក៏អត់ហ៊ានងើបដែរព្រោះព្រះអត់ឈប់សម្ដែងហើយស្ត្រីម្នាក់ក៏ឆ្ងល់ហេតុអីបានព្រះអង្គទ្រង់សម្ដែងធម៌ទេសនាខុសទម្លាប់អត់មានអ្នកណាដឹងបតីព្រះទេព្រោះជាទម្លាប់ឲ្យតែថ្ងៃរៀងជ្រេបន្តិចព្រះអង្គឈប់ព្រោះចាស់ថ្ងៃហ្នឹងហេតុអីបានជាសម្ដែងរហូតទៅគ្នាល្ងិតឆឹងហើយមើលគ្នាឡើងឃើញព្រះអង្គនៅតែសម្ដែងដោយសារព្រះអង្គមើលទៅនិស័យសត្វខ្លះដែលកំពុងតែស្ដាប់ធម៌ហ្នឹងសត្វខ្លះរៀបនៅបានសម្ដែងធម៌ជាន់ពោះហើយអគ្គសាវកខ្លះរៀបនៅបានសោតាខ្លះរៀបបានសក្កទាព្រះអគ្គសាវកខ្លះរៀបនៅបានអរហត្តមគ្គអរហត្តផលហើយទៀបនៅបានសម្រេចធម៌អញ្ចឹងព្រះអង្គប្រឹងធ្វើម៉េចឲ្យសម្រេចគុណធម៌ជាន់ខ្ពស់ទៅដល់សត្វដែលកំពុងតែស្ដាប់ធម៌ទេសនាហ្នឹងក៏ដែលរៀបនៅបានសម្រេចហ្នឹងព្រះអង្គប្រឹងសម្ដែងតទៅទៀតដើម្បីឲ្យសត្វហ្នឹងពិចារណាកាន់តែខ្ពស់ទៅគុណធម៌កាន់តែដុះឡើងនិងសម្រេចមគ្គផលដែលជាន់ខ្ពស់ក្នុងខណៈហ្នឹងអញ្ចឹងព្រះអង្គអត់ឈប់សម្ដែងនេះប្រឹងសម្ដែងធ្វើម៉េចឲ្យអ្នកទាំងអស់នោះបានសម្រេចធម៌ទៅតាមឧបនិស្ស័យរបស់ខ្លួនអ្នកខ្លះរៀបបានសោតាអ្នកខ្លះរៀបបានសក្កទាអ្នកខ្លះរៀបបានអនាគាអ្នកខ្លះរៀបបានអរហន្តហើយដល់សម្ដែងយប់អញ្ចឹងស្ត្រីម្នាក់កើតចិត្តជ្រះថ្លារត់ទៅផ្ទះខ្លួនឯងកាយរមមើលព្រោះមិនទាន់មានពូម៉ែតអីល្ងិតឆឹងតែល្ងិតហើយចន្លោះនៅក្នុងវាំងអីក៏មិនទាន់មានពូម៉ែតដែរកាលនោះគេប្រើតែគោមប្រើតែចន្លោះអីទីក្បែរជាងថ្មហ្នឹងហើយដល់រត់ទៅផ្ទះខ្លួនឯងទាញកន្លែងទាញកើតបានចន្លោះពីដើមប៉ុនកដៃមកណាយកមកដុតសងខាងនោះភ្លឺចែកមុខប្រាប់ហ្នឹងហើយស្ដាប់ធម៌បន្តទៀតស្ដាប់បដាជ្រះថ្លាហ្នឹងអាចចន្លោះខ្លួនឯងនឹងបដាស្ដាប់បដាជ្រះថ្លាបដាស្ដាប់បដាជ្រះថ្លាបដានិយាយកាត់សក្តិនៃរូបមកដល់នាងបាច់ចោលទៅសោយសម្បត្តិនៅក្នុងស្ថានទេវលោកតទៅដល់ឋានទេវលោកថ្ងៃមួយព្រះមហាមោគលានព្រះអង្គសម្ដែងបរិហាវងតបានទៅឋានទេវលោកប្រោះពពុទេវតាតដល់ឃើញវិមាននាងហ្នឹងមានពលឺផ្លែកខុសពីគេសួរនាំពីបកកម្មទៅនាងរៀបរាប់ពីអតីតមកចិត្តឈ្មោះចុះពីដូចអាបញ្ជាក់មិញនោះបានព្រះមហាមោគលាននាំពាក្យហ្នឹងមកទូព្រះតែផនទេភគវិបបិទ្ធព្រះអង្គនៃចម្រើនធៀបព្រះអង្គឡើងទៅឋានសួគ៌ឃើញវិមានរបស់ទេពទេតាម្នាក់ណាដោយនាងមានរូបសម្បត្តិស្អាតខុសពីគេបរិវារទាំងឡាយ400 500នាក់នៅចាំគបម្រើហើយវិមានរបស់នាងនោះពេលដែលត្រីឡើងគឺមានពលឺចេញពីវិមាននោះភ្លឺចែកខុសពីវិមាននៃទេពទេតាដទៃដែលអានិសង្សនាងបានបូជាបតិចំពោះពធទេសនារបស់ព្រះអង្គក្នុងការមួយដែលព្រះអង្គសម្ដែងពធទេសនារហូតទល់គ្នានឹងល្ងិតមើលគ្នាឡើងឃើញព្រះមហាមោគលានរៀបរាប់តាមពាក្យទេវតាហ្នឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ធម្មនាមោគលានតថាគតដឹងហើយប៉ុន្តែតថាគតមិនទាន់សម្ដែងធម៌ទេសនាប្រោដោយសារមិនទាន់មានអ្នកណាមួយដឹងជាសាក្សីឥឡូវនេះព្រះមហាមោគលានបានឃើញបានដឹងបានលឺហើយអញ្ចឹងតថាគតនឹងសម្ដែងអំពីអានិសង្សនៃការបូជាបតិនៅចំពោះពធទេសនាបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងក្នុងចំណោមបរិស័ទខ្លះស្ដាប់អំពីអានិសង្សនៃការបូជាបតិស្ដាប់អំពីរឿងនាងទេពទេតានឹងកើតចិត្តជ្រះថ្លាបៃតេសមណោះរីកថ្ងៃក្រោយឲ្យព្រះអង្គចាក់ផ្ដើមសម្ដែងធម៌ទេសនាគឺនាំគ្នាយកមកដាក់ដុតពីមុខចឹងបាទអានៅភ្លើងចែកក៏នាំគ្នាយកមកដុតដែរវាជ្រះថ្លានោះណាវាចង់បានឡើងទៅឋានសួគ៌គេនោះបាទហើយបានជាមានរឿងនឹងទម្លាប់មករហូតតលគ្នាតគ្នាសម័យថ្ងៃបច្ចុប្បន្ននឹងយើងចេះទៅទំនើបទៅឲ្យទៅលោកទេសនាយើងបូជាបតិលោកទេសនាយើងបូជាបតិតលគ្នាសម័យថ្ងៃបច្ចុប្បន្ននេះហើយយើងចេះទំនើបទៅលែងប្រើចន្លោះយើងមានអាទៀនហ្នឹងទៀនអញ្ចឹងមកទំនើបទៅហើយឥឡូវនេះវាទំនើបជាងហ្នឹងទៅទៀតក្នុងពេញគេលែងប្រើអាទៀនដុតដៃហ្នឹងតិចដោតតែខ្សែភ្លើងភ្លឺចែកវល់ផ្ញើមកលោកមែនទេណាវាកាន់តែជឿនលឿនទៅហើយប៉ុន្តែក្នុងន័យថាបូជាបតិដូចគ្នាប៉ុន្តែអាត្មាចង់បញ្ជាក់នេះចង់មានន័យថាចេះចង់បញ្ជាក់ថាដុតក៏បានមិនដុតក៏បាន
ក្នុងន័យថាបាច់បានថាឲ្យប្រឡប់ក៏បានដុតក៏បានហ្នឹងចង់មានន័យថាជំនាន់នោះនាងហ្នឹងតរយកមកដុតហ្នឹងដុតដោយសារអីហ៎ដោយសារវាល្ងឹតហើយចេះយើងភ្លើងចែកឲ្យដុតឲ្យហុយសែងចូលជាមកដែរអីដល់នេះយើងបាច់ដុតក៏បានគ្រាន់តែដាក់ឲ្យតាំងចិត្តជ្រះថ្លាក៏បាននឹងអញ្ចឹងណាបើសិនលើល្ងឹតមើលមិនឃើញអីដុតចុះប៉ុន្តែយើងភ្លើងចែកឲ្យបាច់ដុតក៏បានដែរវានាំមកហុយចូលជាមកកើតហូតកើតអីមិនល្អបាទអាត្មាហើយចង់មួយផ្សាយមួយនេះធំបានណាបងបរិយាហ្នឹងគ្រាន់តែដើរចិត្តអ្នកជក់នោះក៏ចង់ដាច់ខ្យល់ដែរឥឡូវយើងនិយាយរឿងធម៌យើងណាដល់ហ្នឹងយើងដឹងប្រវត្តិ10ទានណាមិនបានបញ្ជាក់10ទានធម៌ទេសនាយើងមានរឿងហ្នឹងហើយនិទានប្រាប់ក្មេងយើងក៏អត់ដឹងរឿងខ្លះយើងអត់ដឹងទេញោមក៏ដោយកម្មវិធីបន់សពអីមានកិច្ចមានពិធីច្រើនណាក៏អីក្មេងខ្លះវាចេះស៊ូហើយចេះស្អីគេអាចងសបើពីក្បាលមកអ្នកស្លាប់អ្នកប៊ូមកលើនឹងធ្វើទាំងស្អីអញញ៉ៃពិបាកដើរវាថាចេះវាមិនយល់ក៏បាច់ប្រាជ្ញលេខអីក៏គ្នាមិនយល់ភាសជាតិត្បូងក៏គ្នាមិនយល់ប្រែរូបក៏គ្នាមិនយល់ហើយបើប្រសងលោកអត់បានបញ្ជាក់លម្អិតទេគ្នាអត់យល់ទេប៉ុន្តែរឿងហ្នឹងផ្សេងខកកម្មវិធីបន់មិនបញ្ជាក់ទេគាត់តែលើកថាកម្មវិធីច្រើនដែលញាតិញោមភាគច្រើនយកអត់យល់ពីកម្មវិធីហ្នឹងទេគាត់ថាឃើញគេធ្វើមកយើងក៏ធ្វើតគ្នាមកអញ្ចឹងណាភាគច្រើនខ្មែរយើងធ្វើតគ្នាមិនមែនធ្វើដោយសារយល់ទេដូចញាតិញោមចូលវត្តរាល់ថ្ងៃមិនមែនចូលដោយសារយល់នៅក្នុងធម៌ប្រមាណទេភាគច្រើនដោយសារវ័យយើងវិចារឲ្យដល់ពេលចូលវត្តមែនទេញ៉ៃយោចឹងភាគច្រើនដល់យើងក៏ចាស់មែនតើណាដល់ពេលដល់វេលាចូលវត្តបានយើងចូលវត្តខុសពីជាតិសត្វដទៃដូចយេស៊ូអីមុននឹងគេចូលទៅកាន់ជឿលើព្រះវាទៅសិក្សារៀនសូត្រពីពុទ្ធវត្តរបស់ព្រះវានឹងពីវចនៈពាក្យបច្ចទូមានរបស់ព្រះរបស់វានៅអចិត្តចឹងស្ទាត់ហើយវាវិភាគពិចារណាមើលតើមានហេតុផលគួរជឿកន្លែងណាមិនគួរជឿបានវាទៅចូលទៅកាន់ហើយយើងមិនមែនទេយើងចូលគេរៀនឲ្យយល់សិនបានគេចូលទៅកាន់ដល់ពេលយើងចូលទៅហើយបានសុំសភៅលោកមករៀនក្រោយមែនទេកាន់ស្រាក់ទៅចូលវត្តហើយបានសុំសភៅមករៀនក្រោយហើយចូលមិនមែនចូលពីក្មេងដូចគេអាយុ70 80ហើយទៅរៀនស្អីចេះក៏ទៅយកសភៅលោកយកមករៀនមកបើកមើលអាយ៉ាងកេញខដោបាយហើយយ៉ាងកេញនោះនៅកតាំងរយយ៉ាងអីអត់ឃើញទៅត្រឹមកតាំងនឹងកតាំងនោះក៏ណានឹងដោយសារអីដោយសារយើងអត់ស្វែងយល់ពីក្មេងនៅពុទ្ធវចនៈនឹងឲ្យយល់ដឹងទេភាគច្រើនយើងចូលដោយសារតាមគ្នាចូលដោយសារវ័យយើងបញ្ជាក់ឲ្យបានចូលអញ្ចឹងបានអាត្មាបញ្ជាក់ថាកុំចាំរហូតដល់ចាក់យកមកជីវិតយើងមិនវែងទេរសៀលជាក់តែទៅមុខហើយណាហើយពេលវេលានៃជីវិតនេះខ្លីណាស់ដូចអាត្មាបញ្ជាក់ថាហេវវាយពេលហ្នឹងត្រូវហូបពេលហ្នឹងក្តៅពេលហ្នឹងត្រូវទៅងូតទឹកពេលហ្នឹងឈឺពេលហ្នឹងត្រូវចូលពេទ្យពេលហ្នឹងយ៉ាងណាមិញជីវិតរបស់យើងផុតរលត់ទៅគ្រប់ពេលយើងក៏ត្រូវខំប្រឹងសន្សំគុណតម្លៃនៃសេចក្តីល្អនោះគ្រប់ខណៈចិត្តដូចគ្នាព្រោះជីវិតយើងអត់ទៀងញោមផុតទៅគ្រប់ពេលទាំងអស់ញ៉ាំផុតគ្រប់ពេលហើយគ្រប់វ័យទៀតតាមបឋមអវ័យមជ្ឈមអវ័យបច្ឆមអវ័យវ័យទាំង3នេះគឺផុតរលត់គ្រប់វ័យទាំងអស់មិនកំណត់ទៅលើវ័យណាមួយទេហើយមិនកំណត់ទៅលើយកសក្តានុពលនីតិទេយើងអាចផុតរលត់ទៅគ្រប់ពេលដូច្នេះបានជាយើងត្រូវសន្សំសេចក្តីល្អនោះគ្រប់ខណៈចិត្តដូចគ្នាក៏ចម្រើនសេចក្តីល្អនោះគ្រប់ខណៈចិត្តដូចគ្នាហើយវិសេសណាស់យើងក៏មានយកសក្តានុពលនីតិមានទ្រព្យសម្បត្តិច្រើនដូចញោមជំទាវណាដូចបុត្រធីតាប្រុសស្រីរបស់គាត់យើងមានទាំងទ្រព្យហើយមានទាំងសទ្ធាតបត្តិជាតិនឹងរៀងថត់រៀងធំទៅតាមទឹកលុយបន្តិចប៉ុន្តែជាតិមកមិនមែនថត់អញ្ចឹងវាស្អាតក៏ណារៀងមិនអាចណាល្អវិសេសណាជាងនឹងទៅទៀតក៏ណាជាតិហ្នឹងវាឡើងទៅតាមទឹកលុយឡើងទៅតាមយកស័ក្តិទៅមកវាថត់អញ្ចឹងហ្នឹងក៏ណាអញ្ចឹងយើងមានទាំងទ្រព្យហើយយើងមានទាំងសទ្ធាវិសេសណាស់អ្នកខ្លះមានតែទ្រព្យតែគ្មានសទ្ធាទេដែលអាត្មាសាសួរជីវសាសនាញាតិញោមថាទឹកអ្វីដែលល្អជាងគេមកញោមទាវទឹកអីល្អជាងគេហ្នឹងហើយសាធុទឹកដែលល្អជាងគេអ្នកខ្លះគេថាទឹកអប់ណាអ្នកខ្លះគេថាទឹកខ្មុំទឹកបរិសុទ្ធទឹកល្អប៉ុន្តែទឹកល្អបំផុតដែលទើបដល់មកចង់បញ្ជាក់ថាគ្មានអ្វីពិសេសជាងទឹកចិត្តយើងទេណាតែចាស់បុរាណច្រើននិយាយថាអាក្រក់ក៏អាក្រក់ចុះឲ្យតែល្អក្រក៏ក្រចុះឲ្យតែមានធ្លាប់លើពាក្យហ្នឹងឯងញោមអាក្រក់ក៏អាក្រក់ចុះឲ្យតែល្អមានន័យថារូបនោះខ្មៅមិនក៏ឲ្យចុះអាក្រក់មិនក៏ឲ្យចុះទោះបីកើតមកវាមិនពេញលក្ខណៈខ្វះខ្វន់ជ្រាបពីការកើតមកខ្មៅកញ្ញិតពីកញ្ញិតសក់កញ្ញិតក៏បងឯងសាច់ស្ញែងអត់ថ្មិញមានអាចារ្យក៏ដោយក៏ប៉ុន្តែធ្វើម៉េចឲ្យទឹកចិត្តរបស់យើងកាត់ក្នុងនោះវាល្អបរិសុទ្ធណាចេះជួយចេះសង្គ្រោះអ្នកដទៃឲ្យមានសទ្ធាជ្រះថ្លាជឿជាក់មកមមក្នុងបងក្នុងកុសលចេះដឹងគុណដឹងទោសរលឹកគុណមេតាបៃតាចេះអោនចេះសំពះណាស្គាល់ចាស់ស្គាល់ទុំស្គាល់វត្តស្គាល់វាស្គាល់សេចក្តីល្អស្គាល់ខុសស្គាល់ត្រូវចេះជួយចេះសន្តោសអ្នកដទៃមានមេត្តាចិត្តករុណាចិត្តសន្តោសស័ក្តិបុគ្គលនោះរូបអាក្រក់មែនតែល្អ
đại chạm vào ran ta cọp cho nói ta lõ nên đây ta rụp và cọp mến ta tập chất của con lõ vì sẽ cai bọc con tuần plốn là mình là cọp ta tạm rụp có cho ao từ miền co cho cọp tại sao mà miền tập chất mà tại sao nhiên nhôm cột bò để sạch nè nơi tam sọc sải chôn là bọt tê thôi cha nặng tập chất bọc con nhiều mớ bộ con mình chỉ nên chi của phiệp thu thì mình sai co mình biết trọ sản vật cho thế mà ngày chẳng nó rồi dần chán ban một con tam rồi lời không ai phát đây con chết xa mà kia kia rồi là ai chỉ trong con đọc nè rồi nè lắc pi tận đọc nè mà lố đời mà tận Tesla nó có công sư đấy con này tận hàng bỏ sải tá con bị ca chứ hay là hay giấy co lát đây mặt phòng tiền miền con này cấu của môi tận đọc nè nhiều của môi đọc nè rốt đó anh miền Việt Nam mới không hay mà chết tại sao thà comment để con ai chỉ trong con của con được còn lọt thò hay rốt để sọc mình trăm tay còn nó có chết sự cố bom ông con rốt để sùn tại sao song khăn tập chất thằng không đi hay khai dương bị muốn chết xa một khi kia sống pro kia sống bọc kia chui kia nặng nhau và lai và cai dương đại chân lộ tê dương chạy kia hầu năng hai dương miền tập chất vì sẽ nặng tập chất đi hay mà phải chẹt thàn đẹp lát miền trọt cho anh rồi liên ở làm bé còn té ai lẹ trọt trăm pam quan lôi khai một tên song ở kê lô rồi còn một tên sẽ có chung chắc công được dùng tiêu chất vừa áp cao thế lẹ còn cao tiền để bịa cái trà này dây tha thôi còn nói tiền miền tập hay khai ọc trong cái này nó học mà nó học tới cái này nó vô luôn dương bỏ nè chẳng hạn nó trọt để miền dương ọc dương lẹ ai tới chỉ tiên thôi con sập pro sập đọc đòn nè ở tây small gì chọn tập bỏ liên minh và xa thì tập chất nơi càng không bọc dương đi bị sạch nè chẳng những cô có bay biên tại trót miên tại tập chất miên rung sầm bạc áo chạy nhà sầm bạc tàu rung chỉ mỗi nửa rung sầm bạc một hòn nếu tư bị sạch lọ và xa và bay đôi nhiên nhung của bao đại sạch khơi xa là sự cùng cua xa còn nhung tiêu ta bắt mặt lọ tập tê sana trẻ con mà đo hết phần mà sơn chém nè đừng nhung chạm thầm á và thầm á chia sẻ nhung mà sơn chém ấy nè đời xa bao nhiêu lần chứng rồi ngày đời này đây là chỗ đi bên này chuột một nhom xét đi riêng và hai đây mình còn mà xây bờ giấy nó chạm mày và hai chắc như xong mà miên tẹt drop miên tẹt tập chân hay bờ xanh chỉ miên tẹt drop hay dương ăn miên chất từ lý ăn miên chất sẵn đó ăn miên bê tai chất cả là chất rung nó có sọc thì khoa pro drop nên chỉ nạch được mà drop phải chạy đường cho cái bẹt này mà miên tại dương tới sớm mai prep đôi chỉ mạch chạy dạ cao thì dạ sẽ thay ấy drop sớm bạc bọc con drop clear người phân con ở đây chất thương con ao tiền tiền họ con tất cả sẽ thay và sắp tới sẽ thay được không mạch chạy dạ cao thì dạ sẽ thay còn miên drop trơn là sắp chỉ sẽ thấy nè con tất cả sẽ thay anh năm nó sẽ thay ok sẽ thay và sắp tới mà sẽ thay con sắp cầm nanh con tất cả sẽ thay có đặt bài cái đăng mà đâu ấy đặt bài cái đăng vài prem mà đâu mấy ngày nâng cao chất ấy có tuần vô bài cái đăng như ta đặt mà đóng đọc về prem của mà ơi bố nè có bắt cầm mọc bát này nó ngay chăng nó play ao mưa bài cái đăng có đặt không bao lô nó khặt mưa buồn đua toàn thông phân bố trong luôn tay vô bị ba lô mà bên tiền của bài cái đăng mà đông đặt ba lô hao ấy nó vô cầm nanh con tất cả sẽ thầy cầm nanh này hay đôi anh non nó sẽ thay mạch chạy thì cao thì sẽ thay ấy ta sắp thò lột tên một bánh vi sọc nhau bởi miền drop hay dương object para drop nó người tới sọc này ta sắp thò press mà sang cột riêng rồi ngay chân vấn đề object vừa còn nói tiền này tiền dương rồi ngay còn miền chân đây lưỡi dây class nà can sa từ quạt trong sông sa lần kê từ quạt chỉ môi kê ấy chỉ môi kê trong phần bà cha đặt làm đây cố hỏi dây ai co sang quạt co tan sự thiên chỉ đặt lá có bài xó nó ruồi mà xa tàu bỏ cha cái đặt làm đây cố theo dây ai xong cả phun co nà ta phun lệch bè dương đi còn lệch quạt dương đi việc bay buôn đọc này nó còn làm nghiên con cha với tới xong chui co tan sự thiên chỉ đặt làm có hộp này quạt bay buôn nè như vậy đi nó được tông tí được tôi lấy lá cái ruồi mà xa thì tàu bỏ đây nè kích cho chất thương con đã con tay áp cho chặt ao tiền thì chứ non bẹt chặt mà cha dẹt cao dẹt thấy bên này cho chặt sạp thò bắt đến mình chỉ đặt làm mình phụ còn ao tiền mình ao tiền thì chỉ tụi tới cứ còn áp cho chặt lẹt trò còn tiền này dây pi ta sạp lô tê ta lọt màu ấy khơi cái chạm nông chạm bãi hay là khơi cái chạm nông chạm bãi clear trong sụp và xong nông kế luôn anh chỉ sẽ thấy và ta xong kế và độc mạc kỳ mình xong thành nặng luôn này chẳng sọc chặt đào lên từ một mà nó kẹp với của con của mình gì đó con của mình gì đó bắt việc rác chặt sáu nó tông ngại từ lúc cô nhẹ với nhẹ còn chạy những cuộc liên nóng của con này nó chưa là nghe hai ở đây mau bị quạt với khóc lại bị xong rồi đó mà mình để dây mình chạy mà hồ bài ấy cột thuế cho tập nông tập đâu
tiệp mơ trường bòn hay bòn ta đây bòn xua luôn đây bàn chỉ mà còn lông phôi nhẹ mơ bòn bạc ồn mơ bòn mình xua luôn đường ấy ban mà chả đi còn giật thay cái tê ồn bòn đuổi mình trừ cái tê bàn tay bòn đào mà tạm lâu lâu này trong bắn bòn bắt vía nó chả bòn ép lại thì lưu tiết bắt vía nè bắt vía ta bạc ta bòn cái lông phôi nhẹ nên mình chỉ trừ ấy tê bòn liền lông chạm vậy nó qua đó hiện bạc còn này lại này căn vương mà sau dương đang thường co thường anh bòn dương nó lại được hạ trọ vậy bán của con tâm bỏ trọt sầm bạc dương rọt khen tâm sầm bạc nông bản nắng còn tha lá chẹt không mặc đẹp dương co hộp mặt trong sao và thay đơn tiếtมันกรอบanh nó cần là lưu sâu của con thay chân đấy anh lên clear anh đẹp mà con nó miên clear nó clear này và của con là tê bóng trường trọt là chọn cái chẹt thật trọt dương chắc là hộp mặt trong nâng tiết mà nước rọt liên nétมันกรอบkhông đường ấy để dương hộp sầm bạc nông bản nắng hộp mà cua xa này co mà đây tê chẳng theo mọi nét bóng đá chắc mà sao hộp mà cua xa con cháu dương này nó lưu sâu hộp mặt cua xa con cháu là tê anh nét bóng đá miên clear nó clear này nè chân của con đã là chẹt nét bóng đá còn ao đấy chắc hộp con cháu đi dương đây con gì đấy con còn clip anh còn clip liên ảnh nè có con mà nói tiếp nhau nó còn nhanh cho phần ban của con ta trẻ lại trẻ nhau cần mà sao trẻ ao cho bọn này thì mới đó dương biết tro hay dương ăn trẻ pra tro ăn sọc cái nhiều trong con mà ram ấy họ riêng chọn ngọt để sạt mà ngày lên phải chôn đây trừ bông cò này còn cất thả bài chỉ chọn đôi tàu bánh là trừ mà xa món bông cò nó bị khai chiều ta thay là nâng về lâu còn lợi bên trong thơ tộc lâu bánh đã trong và riêng chọn ngọt như vậy họ đã bỏ đôi một trong con ai còn thầy chăm nhom chắc căn mà sao thôi tầm báo ta bằng ai người đẹp thì đọc căn mà sao nói và sao bao qua cùng pha choan của nó bị chạy lứ ấy nhổ bỏ lư cho nó hiên trả choan cao với non của con can chan can sáng lao tòa choan thì một con lọ chọn lư kia bỏ làm tao mà chót bắt phim mà choan lao mà chót bắt phim mà choan lao mà chót bắt phim mà chót thì trả chọn lư kỳ hãy đòi cha bây giờ mà sam cốt bom của mà mơn mắc hơi miền để giấy to pe về địa tàu prao hai mà chạy cầu giờ thầy trắng prao cái sao em sen thom mà đá mà nung class toแต่ prao rồi đó mà nung class prao để to sẵn nạc quần vô tới miền sệt thìa tàu nẹt class mà ai quần vô tới miền sệt thìa đấy hồ bây giờ mà sam cốt bom sẵn đây thọ tê sna sệt thầy sna prao nam mà mình được xe là thôi bọn nói tiền đây phó còn còn để trông chết sna còn để trông chết ở sông sơ chứ còn mê tài chết bắt nó trông chết ao tiền thì chẳng mà ai quần vô qua ban tiền tê biết tại prao cái sao về nát đây và cài đời đấy prao bây mà một cái liền mà bây mà một cái liền sẵn đây phải ha học vẫn mà cho còn ôi có miền tạm để cho còn ôi tim mũi sẽ thay gần cả lấy khơi tim còn ôi bắt keng mà tao còn ôi tim bít tim còn ôi tim bít bắt tim tao còn ôi tim bái tim còn ôi tim bái bắt tim tao còn ôi tim bốn môn được bắt nó hà tim mạnh ao là mà cho hôm cũng là tức tim còn ôi tim bốn nó bắt tim tao còn ôi tim phá cả là tim tay rồi bắt bây mà một cái liền tập bờ lông sẽ thay bắt còn ôi trong cầu để tiết dưỡng đang sẵn đây bạn đại hào chạy và ra luôn sẽ thấy cái tích mọc tôi thì phải hay sẽ thấy đắng bằng prema một cái liên khoan lời rất mình kho mà ra thế nhưng prema một cái liên không copy đây cá của ông phải chạy thang trong rồi liên mà tất chọn kia của bạn này thay đây tầng muốn chắc đặt nơi của hoa bảo ông mà kháng sạt lốp chắc đặt nơi của hoa bảo ông mà kháng họ ơi sạt lốp đang rom cốt đây và cả là 10 tỷ ai ơi liên reng mà tất chọn kia của bạn liên mà tất chọn kia của bạn họ chạm prema một cái liên của sẵn đây chẳng có bộ bị say cũng như cột kia tầng nhôm ta má về nè mình toàn dương thó này dương ở đây 30 copy đây cá dương học chưa thì xong bây giờ má mơ copy đây cá hai nó bê khai dương chỉ có thôi chuẩn đấy dương học trong chưa bê khai vì sai của hộ vì sai này dương còn đây đấy vì sai bè đây của cô vì sai là qua bè là hòn có cái copy dương chẳng có ông thao cha là rất prema của liền sẽ thấy đăng prema một cái lốp và cài để rồi lốp khoan để rồi chẳng lưu sâu thì chạy và sát thấy và phải đọc thấy mà ta thật chốc luôn với cha chốc có mọi chạy và sát nhau mình chạy ở đây thì chẳng nhau mình chắc đẹp của con nhau chắc lông và cái lông chẳng tí thấy và nó khơi đi tiết nhau là chẳng theo của ông ta của con theo của ông là chắc lông và cái lông chẳng màn tí hay cái thật sạch theo của con ông nè còn này mơ ăn lông nó bị rí chứ hòm ra mà sao nó chắc tao bị rí vậy chẳng còn này còn đặt chở nào này mới đặt sự phía cho nông thôi mà sao nó hãy lơ bia tao lơ bia từng hoa như phía cho có mà ai từng hoa phía cho cái đàn bao bị xóa là hốt đó sao mà thằng nó trong khỏi chầm lơ đặt khai còn cho bị lại chứ nè là chắc đặt sự phía cho thứ lơ mong cho chứ phải cho của con thơ tàm đặt mà tao nó bàn này còn nãy tao lơ vì mà tao nó bàn ấy bé mà một cái clip sắp và lô lứ đấy lô đắng lô khoan để lô đắng đó mà tao nó kẹo ai nhỉ chắc lô sắp đây qua đại hà nhổ và con đấy thưa ta đặt spray cho hai lớp phải gió tóc
ឲ្យចូលកធំនឹងអស់មើលតែនៅសមមកតំណក់ចំក្រោយលើកដាក់លើផ្ទះខ្លាញ់ស្រកបកមកតំណក់ប៉ុណ្ណឹងលោកសំដែងបញ្ហាឲ្យលោកមកតំណក់ទៅរីពេញមកផ្ទះហើយណក់កលេទៅរីអូនអញឲ្យដាក់មកសៅមកតំណក់មិនដាក់ធំមិនបើអត់ឲ្យអាហ្នឹងអត់ឲ្យចាស់ឲ្យវិញលោកលើសោតាចាស់ឲ្យគេឲ្យលោកសំដែងអានុកនេះចាស់ឲ្យក្នុងច្រែងមកស្អាប់ជាប់គ្រាទាំងអស់ដំបងថាបេះឲ្យតែមកចំណិតទេដល់ពេលស្អាប់ជាប់គ្រាទាញពីអ្នកបងទាញទៅទាញមកទាញទៅទាញមកទាញទៅទាញមកបាក់ញើគេអញលេងគ្រាមកឲ្យលោកអញជប់ស៊ីជប់អីលេងគ្រាលេងអីបងព្រះមហាមុគលានទៅទេលោកសេដ្ឋីយើងមកនេះមកតាមពាក្យព្រះសម្មាសម្ពុទ្ធទេឥឡូវតថាគតព្រះអង្គគង់ចាំនៅវត្តរួមទាំងអគ្គសាវក500អង្គទៀតនៅចាំនំលោកសេដ្ឋីនៅវត្តណោះចេតពតណាស់លោកសេដ្ឋីជើញទៅវត្តទៅជួបព្រះរួមទាំងអគ្គសាវកទៀតកាលលឺសូរចាំចង់ធ្លាក់ខ្លោនទៀតអញដំបងថាមកអង្គឥឡូវមាន500អង្គណាទៀតបងចាក់នំមកឲ្យយកនំមកឡៃនឹងទូទៅវត្តនំគាត់តែមកបង្វិចតូចចុះប្រពន្ធធ្វើមកសៅមានច្រើនណាស់ទៅហៅតែប្រពះគាត់អ្នកគាត់ប៉ុន្តែនំមកបង្វិចប៉ុណ្ណឹងព្រះអង្គសម្ដែងបដិហាឲ្យនំនឹងលោក500អង្គរួមទាំងស័ក្តិភាពនៅក្នុងវត្តនឹងនាំគ្នាឆាន់ហើយស័ក្តិភាពក្នុងវត្តនឹងហូបមិនអស់ទៀតស៊ីមិនអស់ទៀតបានលោកសេដ្ឋីកើតចិត្តជ្រះថ្លាតអអស្ចារ្យណាស់សមណគោដមនេះមិនធម្មតាទេសាសនារបស់សមណគោដមមិនធម្មតាទេបានព្រះអង្គសម្ដែងប្រាប់សេដ្ឋីពេលហ្នឹងព្រះអង្គមានឱកាសព្រះអង្គចាប់ដើមសម្ដែងប្រាប់មនាលោកសេដ្ឋីសពថ្ងៃលោកសេដ្ឋីមានទ្រព្យច្រើនទេថាមានព្រះអង្គទ្រព្យសម្បត្តិរបស់ខ្ញុំព្រះអង្គគាត់រៀបរាប់នៅណេះឃ្លាំងនៅណេះរៀបរាប់បាទឃ្លាំងទី1នេះមានប៉ុណ្ណេះឃ្លាំងទី2មានប៉ុណ្ណេះប៉ុណ្ណោះក៏រៀបរាប់ចាំទាំងអស់យកឃ្លាំងមានឃ្លាំងទី1មានប្រមាណតឡឹងប្រមាណពាន់ម៉ឺនតឡឹងគាត់ចាំទាំងអស់ព្រះសម្មាសម្ពុទ្ធសួរទៀតនៅលោកសេដ្ឋីទ្រព្យច្រើនប៉ុណ្ណឹងតើលោកសេដ្ឋីបានសេចក្តីសុខផ្លូវចិត្តទេសពថ្ងៃហីបងគាត់ភ្ញាក់ណាគាត់ថាហីបងខ្ញុំព្រះអង្គបាននិយាយពីសេចក្តីសុខផ្លូវចិត្តទោះបីជាមានទ្រព្យតែសេចក្តីសុខផ្លូវចិត្តរបស់ខ្ញុំព្រះអង្គដូចមិនសូវសុខទេបានព្រះសួរទៀតមនាលោកសេដ្ឋីហេតុអីបានជាមិនសូវសុខព្រះអង្គឲ្យខ្ញុំព្រះអង្គមួយថ្ងៃខ្វល់នឹងទ្រព្យនឹងបានអីសុខដេកមិនលុកនៅមិនសុខខ្លាចចោលឆក់ខ្លាចចោលផ្លន់ឆាច់ភើងឆេះផ្ទះខ្លាចបាត់ទ្រព្យខ្វល់ជាមួយទ្រព្យនឹងខ្វល់ណាមួយខ្វល់ចេះខ្វល់ចុកខ្លាចខ្ញុំព្រះអង្គស្លាប់ទៅទាំងដែលមិនតាន់ចាស់ប្រពន្ធខ្ញុំព្រះអង្គយកប្តីក្មេងមកប្តីក្មេងសោយសុខនឹងទ្រព្យរបស់ខ្ញុំព្រះអង្គចេះមួយចុះពេលណាគាត់ដេកខ្វល់នឹងទ្រព្យរបស់គាត់បានព្រះសម្មាសម្ពុទ្ធធម្មនាលោកសេដ្ឋីត្រង់នឹងហើយដែលតថាគតលះបង់ចោលពងពីត្រង់នឹងហើយដែលតថាគតលះបង់ចោលបៃតាត្រង់នឹងហើយដែលតថាគតលះបង់ចោលរីសម្បត្តិត្រង់នឹងហើយដែលតថាគតលះបង់ចោលរាហុលត្រង់នឹងហើយដែលតថាគតលះបង់ចោលជាស្រេចចាស់នៅតែ7ថ្ងៃទៀតតថាគតនឹងខ្លាចទៅជាស្រេចចាស់តែតថាគតលះបង់ចោលដោយសារអីដោយសារឆានរិយៈស្រឡាញ់ពេញចិត្តជាប់ជំពាក់ជាមួយរូបសម្លេងខ្លះរកផលថាពាក់ជាប់ច្បាស់ជាមួយលោកធម៌មានលៀបអត់លៀបមានយកអត់យកសុខសរសើរនឹងពីនឹងរកសេចក្តីសុខស្ងប់អត់ឃើញមនាលោកសេដ្ឋីបើលោកសេដ្ឋីមានទ្រព្យរាងកាយរបស់លោកសេដ្ឋីកាន់តែចាក់ទ្រុឌទ្រោមទៅឧបមាប្រៀបហាក់បីដូចជាផ្ទះរបស់លោកសេដ្ឋីទីតែនឹងភ្លើងឆេះតែបើលោកសេដ្ឋីមានបញ្ញាអាចជញ្ជូនដឹងមុនថាភ្លើងនឹងនឹងឆេះផ្ទះរបស់លោកសេដ្ឋីមានបញ្ញាអាចជញ្ជូនទ្រព្យដែលមានតម្លៃចេញពីផ្ទះនោះមុនភ្លើងឆេះលោកសេដ្ឋីនឹងមានប្រយោជន៍អាចប្រើទ្រព្យនោះបន្តទៀតបានបងបញ្ជាក់ចំមានន័យថារាងកាយរបស់លោកសេដ្ឋីកាន់តែចាក់ទ្រុឌទ្រោមទៅហើយឧបមាដូចជាផ្ទះវាចិត្តតែនឹងឆេះទៅហើយដូច្នេះបើលោកសេដ្ឋីបានជញ្ជូនទ្រព្យយកទៅធ្វើបន់ឲ្យទានកប់ទុកក្នុងពធរណីសម្រាប់បំពេញសេចក្តីល្អនៅពេលនេះសម្រាប់ជាប្រយោជន៍ជាពូជសម្រាប់លោកសេដ្ឋីចាយនៅពេលដែលលោកសេដ្ឋីផុតរលត់អាយុជីវិតទៅមកទៀតលោកសេដ្ឋីមានពូជបន់សម្រាប់ប្រើបន្តចង់មានន័យថាអញ្ចឹងបានព្រះអង្គសម្ដែងរឿងហ្នឹងអតិតស្មង្ឃគារស្មឹងយ៉ាងហៅតែទីជានាងតាំងតសៈអន្តេអកាយៈដូចជាយ៉ាងតថតេលតេអេបើមានតតកោលោកកោចរិយៈបរណិអ្នកចង្ហរេទេវៈទានអ្នកហោតិសនិបតាំងស្រាប់បាននេះនិយាយព្រះអង្គសម្ដែងតែអញ្ចឹងណាសម្ដែងតែអញ្ចឹងព្រះអង្គសម្ដែងតែនាលោកសេដ្ឋីបើលោកសេដ្ឋីមានបញ្ញាដូចជាបុគ្គលដែលគេដឹងមុនអញ្ចឹងគេដឹងតែផ្ទះហ្នឹងរៀនតែឆេះអញ្ចឹងគេជញ្ជូនទ្រព្យនឹងចេញយ៉ាងហើយយ៉ាងណាមិញរាងកាយរបស់លោកសេដ្ឋីទ្រុឌទ្រោមហើយចាក់ក្រំគ្រាហើយឧបមាដូចជាផ្ទះនឹងវាពុកផុយវារៀបតែនៅរលងហើយអញ្ចឹងលោកសេដ្ឋីខំប្រឹងជញ្ជូនទ្រព្យសម្រាប់សន្សំផ្ទះថ្មីបន្តទៀតមានន័យថាជាតិនេះលោកសេដ្ឋីរៀបរផុតរលត់អាយុសងខាងហើយលោកសេដ្ឋីខំប្រឹងសន្សំគុណតម្លៃនៃសេចក្តីល្អដើម្បីទៅជាតិមកទៀតលោកសេដ្ឋីមានពូជបន់ប្រើបន្តទៀតតើណាថ្ងៃនេះចឹងយើងដឹងខ្លួនយើងខំប្រឹងសន្សំសេចក្តីល្អហើយជំនាន់ព្រះញោមនិយាយពីសេដ្ឋីអ្នកមានទ្រព្យមិនកំណាញ់ទៅយើងជំនាន់នេះទេមកតសើញាតិញោមអ្នកមានទ្រព្យដូចញោមទាវអីណាសម័យនេះកម្រណាស់ញោមអ្នកមានទ្រព្យដូចញោមភាគច្រើនគេគិតតែសប្បាយការកាយរីករាយញោមធ្លាប់នៅទីក្រុងដឹងស្រាប់អ្នកមានទ្រព្យភាគច្រើនមិននិយាយទាំងអស់ទេភាគច្រើនមិនសូវរវល់រឿងបនបាក់គុណតូល្អក្រក់ទេគឺសប្បាយមួយថ្ងៃសប្បាយកាលពីក្មេងរវល់រឿងរៀន
vậy cả đá là vô sờ bài rương của con rương con rương rò xì đào vậy chắc cái thà cái rương con ấy để cốn có trò cả ná so chả sờ bài ở đáy chỉ vật trong cào nơi club ba bia bón là giúp chất sắp bài nơi tại club ba bia bón đào về chắc đào mà mày như đuối ấp squat qua tiền ấp squat con tiền đời xa ca để con nông miên cầm lái con ấp và đông con ở squat qua squat bon squat và gió đào về con chắc trộn trộn tới nà sờ mẹ nơi cái tiếng mẹ con cái một lúc mà sâu thoi squat xa phải nè cô con đã của đó tung lót lo nên là cậu đó là cái con chắc trộn men té cậu nó âm men tơ để một lúc mà sâu thoi sạp đôi cua xa nhiệt nhiều nè vừa con nào tiếng bây giờ cha đó đang là con cái để môn thô lộc sâu thoi chậm ra bẹt vào đó sâu cao và đá sâu đây ở sạp miên sầm nắng bị mày lớn chết vừa con đó là chắc men té con cái để môn lộc và sâu thoi sạp tiền đó là cua xa đây mình score bón mình score qua mình score chắc rất khi cha mình score sẽ đây lọ bị mày ở mang vừa con đó chắc chất tay cho nó sẽ ăn đâu cả tế ấp miên sầm nang ban sạp thò tiệt câu cái chơi này chơi dây quạt cọc đi về nhặt tàu quỳ tầng hai nên nó có bài đang chạm mưa đòn ngày về nát đẹp kịp về nặng ngày về trẻ mình sầm nang thì nhiệt dùng một bò sạch thì nè chân như không prăng sẵn xong cô đã đầm lạnh này sẽ đây lọ châm ra ơn sẽ đây lọ cục khni là cục cả nặng chết nè chiều bạn đi xài bỏ giường pro put mà lúcนี้mình nghe thế má cho lợt chia tia ho thà tay tiết chẳng trong pháp thì chia được cả thành nhiệt nhốt chọn tại mà nó chẳng bộ sẽ được cạnh cả thành trong còi cả lạc màu này có mà thì dây đầm bay ban sai ăn sẵn đặt chặt một chút dừng dây play cô thò ngày đó dừng ban chặt một chút cả và dừng dây là được cả thành rồi ngày đó đang thành chạm mấy tiêu tròn thì chẳng chạm phải chặt sẽ được ăn thì xong cả thành nhiệt nhôm trong còi tách chọn thò thì sang tại mà nó giữa ban cầm nào chịu một nụ đấy và mình nghe thế cầm ro được ban cao chim một lúc này mà priệp thiệp ở tia ho thà cầm nào chim một lúc lồng ba đốt nhôm xong tẹt chứ bụi một lúc nữa đốt nhôm tiêu xong tẹt đấy ta dừng xong là giặc bê của màn chiêng một nằm cái nhất tẹt dừng với chiêng một nằm tay bờ rô quanh hù của màn ở đó là hai cái nhôm nè do ở kề rô đặt mà ngay cái vậy để mai trong phải che trong miền này thằng mày trong bên đây tập pui mà nốt để dương sẵn xong là bay ban pui mà nốt lên về du nâng cầm ro tốt nhung xong tẹt dần tái ban mong mà nốt hai bởi dương plot sẽ tách tay mà plét bật bật bài dừng một ba quan trọng về ý dương plot sẽ tách plét tông nổ rốt bài đã bởi chơi tới để sang sau đó cái lưỡng nè hãy tầng nắng ốc nghe ban một bình tỷ nè cầm ro cái nè là nghe ban một bình nè đôi tẹt để dương rô hái dương trong xong mấy tiết con mình nghĩ là ban tẹt mấy tiết tài dù tụi rong từ ban cao chịu tẹt mày dương xong tẹt pra pe về li dù giang nam mấy dương sẵn xong pui từ mấy ban mong một lúc rồi nhôm chừng tiêu miên thon thiên trọc sập bát do sạch tận nặng tu luyện ti miên công của con đời thò miên xoa mây của con đời thò miên nhiệt của con đời thò nhôm chỉ chân sạch và đọc chết thương con sẵn xong con đầm lạnh này sẽ đây là thương con nói kia là sai chừng ra người ta kêu về nghi lo và quay chắc nằm bên đây ta dương tụi ra ban mong lo chân dương sẵn xong con đầm lạnh này sẽ đây là bịa tay tặng màu rôm xong thì hai dương ấp bạn để sai cho ban thêm nhiều bọn của sọn đi mà dương khoác bóng to bay thì dương prang ropอย่างmắt có chậm lại prang ropอย่างmắt có chậm lại nhiều mơ nè khoác cái thang nè khoác prang đấy và prang apa nha cho nè khoác cái riêng chọc doctor riêng chọc vận đất nút vận đất trên morosi mấy cái ấp chậm này đăng cái bắt rosi mà là chạy lôi trong hồn mà do một ba ấy còn hàm do một ba ấy đắt ấy còn mình cầm chậm lại rosi ấy còn mình chậm đánh có đời sai ấy khoác của bạn để xài rung xong thì có dương ai bạn để xài bạn tiền nè khoác miên riêng sâu ấy chết đăng chụp đất trêu chết cái miên sẽ nhà bạn ấy bắt rosi đắt ấy còn là đắt ấy còn đó có riêng chậm lại đắt ấy có riêng chậm lại đắt ấy còn sao hay nè là tây cái chết chui trong trái có phải thong quang kia cột sọc bạc giang có riêng chậm lại bọc đà từ tại mà nó có bạn để xài bọc kỳ là chân dương ai bạn để xài thì con của sọn đi giang nam mình nhôm chụp tiêu ban không có ở đó đồng của xã miền công của cọp đời thọ có đời sao bạn để xài nên là sao bạn cho bạn là phép dương tặng rung xong chỉ môi nó là tay tặng bao nhiêu bạn cho bạn rung xong chỉ môi nó là tay tặng là pui bon của so thì dương sẵn xong máu bịa tay tặng ở rung xong chỉ môi bạn cho bạn được họ bán chỉ dương ban không có ở đồng của xã dương đại trên phải đọc đi đọc đàn là chân dương băng sẵn xong pui cứ sẽ đây là họ nó phải tỏ tiền là vậy còn oi óc con là đồng này này sẽ đây là họ đi sẵn làm dương pha từng một phải tỏ tiền họ từng một phải tỏ tiền là hai dương miền trót dương pha trót phải từ chân nó giống có từ pha sẽ đây xong rồi biết pha trót để trấu đăng pha của màn dáng pha trấu bẹt đồ pha của màn dáng đăng cái giống pha trót trấu miền của màn dáng cái gì miền buôn á miền buồn miền đây là tì muối đọc bằng nồi chạc tì pí con bằng nồi thay
ទី3កប់ទុកក្នុងបន្ថរនីទី4បោះចូលក្នុងជ្រុកជ្រៅទី1បលបំណុលចាក់បានដល់អីណែដូចបងស្រីកូនរបស់ញោមស្រីចឹងបលបំណុលចាស់ឥឡូវបងស្រីបងមទាវមានទ្រព្យសម្បត្តិច្រើនប៉ុន្តែម្ដាយមានច្រាក់ស្រាប់មិនពិបាកទេប៉ុន្តែទីហោថាយើងមានដែរចឹងយើងបលបំណុលចាស់ហ្នឹងគឺយើងយកទ្រព្យរបស់យើងទៅចិញ្ចឹមម្ដាយថែរក្សាម្ដាយយកចិត្តទុកដាក់ជាមួយម្ដាយណាគាំពីម្ដាយត្រូវការឲ្យជូនកម្រាស់តាមតម្រូវការដែលគាត់ចង់បានណាហ្នឹងគេហៅថាបលបំណុលចាស់គឺចិញ្ចឹមម្ដាយឪពុកយកទ្រព្យរបស់យើងដែលមានហ្នឹងទៅបលបំណុលចាស់គឺចិញ្ចឹមម្ដាយឪពុករបស់យើងដល់បលបំណុលថ្មី10បំណុលថ្មីប្រើទ្រព្យទី2 10បំណុលថ្មីគឺចិញ្ចឹមបុត្រភរិយារបស់យើងនេះកុំឲ្យកំណាញ់ដល់កូនប្រពន្ធខ្លួនឯងបលបំណុលថ្មីគឺចិញ្ចឹមបុត្រភរិយាយកទ្រព្យមកចិញ្ចឹមបុត្រភរិយារបស់យើងបោះចូលក្នុងជ្រោះជ្រៅគឺកាពះនេះជ្រោះហ្នឹងជ្រៅវ៉ាស់យាយក៏ដូចដាក់អត់ដែលចេះគ្រប់ទេក៏ប៉ាន់មិនធំទេប៉ាន់ដូចមិនគ្រប់មែនទេញោមអ្នកខ្លះដាក់70ឆ្នាំមកហើយក៏នៅរដាក់អ្នកខ្លះ80ឆ្នាំនៅរដាក់ក៏មិនដឹងទៅណាក៏ណាបាទអាត្មាអាសាបញ្ជាក់ថាអាហារផ្លូវកាយនិយាយលេងសើចជាមួយយាយថាញោមប្រាប់បំពន់អាហារផ្លូវកាយនេះបំពន់ដល់ពេលណាទៀតបើលើយាយខ្លះបំពន់តាំងពីស្បែកអាលោកឡើងស្បែកជ្រួញអស់ហើយបំពន់តាំងពីសក់ខ្មៅក្រឹបឥឡូវគ្រាប់ប៉ាំងអាស័យអស់ហើយបំពន់តាំងពីភ្នែកសវាភ្លឺឥឡូវឡើងសវាំងបំពន់តាំងពីតិចនៅលើឥឡូវស្ដាប់លែងលើបំពន់តាំងពីផ្លូវជាតិលេខ32អញញឹមឆាច់ទៅសក់ស្ងាត់ឥឡូវអញញឹមឆាច់ទៅផ្លូវទៀតប៉ុនសល់តែ2ឥឡូវយើងបំពន់ដល់ណាទៀតហើយយាយប្រឹងមួយថ្ងៃប្រឹងតែអាហារផ្លូវកាយទៅបើចង់សម្លកកោមកពេលផងអ្នកស្រុកស្រែត្រូវគិតតាំងពីល្ងាចឲ្យវាអញស្អែកចង់ស៊ីសម្លកកោមើលឯងគិតមើលអាផ្ទះណាមានក្តាប់ខ្នោផ្ទះណាមានក្តាប់ជែកហើយផ្ទះណាកន្លែងណាព្រៃណាមានស្លាកបាក់កន្លែងណាមានទ្រពមញងបងអូនណែទ្រពមញងបាក់ផ្ទះនេះគឺnóមានទ្រពមញងអាណែក្តាប់ខ្នុរយើងភុំឲ្យកើតទៅចាំតែសុំគេមួយមកភុំកើតនោះឯងថាផ្លែជែកឯងមើលក្រោយផ្ទះវាមានមួយស្តងនៅផ្លែជែកយើងផ្សំមកហើយណាផ្សំពីល្ងាចគិតគ្នាហើយស្អែកឡើងក៏ផ្សំពុំមែនដូចអ្នកផ្សារណាឥឡូវវាទំនើបតិចបើថាចង់កកោវាផ្សំមកស្រាប់ប៉ុន្តែអ្នកស្រែពីមុនចឹងហ្នឹងហើយគ្រួសារអាត្មានេះជាទីហោបាននិយាយកើតចង់សម្លកកោទៅដើមសុំគេបន្លែសុំពីផ្ទះនេះខ្លះពីផ្ទះនោះខ្លះដើម្បីបានកកោឲ្យច្រើនមុខអស់ខ្សែបន្លែផ្សំគ្នាទៅមកបានគ្រប់មុខដើរសុំគេគ្រប់ផ្ទះហ្នឹងយើងសុំគ្នាអោគេសុំយើងសុំគេជួនកាលយើងមានជីគេអត់ជីទៅសុំយើងអត់ជីក្រៃយើងទៅសុំគេអ្នកជីក្រៃទៅផ្លាស់ប្ដូរគ្នាសុំគ្នាហូបចំណន់នោះណាអញ្ចឹងដើម្បីបំពន់អាហារផ្លូវកាយទៅគាត់គិតមកហូបមួយឆ្នាំមួយពេលនឹងរាប់មកទៅមកបានមួយពេលដើម្បីបំពន់អាហារផ្លូវកាយហើយបំពន់តាំងពីថ្មិញដល់ពេញមាត់ឥឡូវអស់ថ្មិញអាលីងញ៉ាគិតបំពន់អស់ទៀតដែរយាយក៏តាំងពីស្បែកអាលោកដូចបងនៅមុខនេះឥឡូវឡើងស្បែកយកលេវាអាមេរិកកាំងលៀបលែងឡើងហើយយើងបំពន់ដល់ណាទៀតបាទអ្វីដែលយើងប្រឹងបំពន់បន្តយើងបំពន់ចុះអាហារផ្លូវកាយនឹងយើងដាក់ឲ្យវាយើងអត់អាចញ៉ាំជីវិតិនព្រីប្រព្រឹត្តព្រមចរិយាធម៌បានទេប៉ុន្តែអ្វីដែលពិសេសយើងត្រូវបំពន់អាហារផ្លូវចិត្តយើងនេះផងកុំឲ្យបំពន់តែអាហារផ្លូវកាយហើយអាហារផ្លូវចិត្តយើងនេះយើងអត់បានបំពន់មានន័យថាម៉េចមានន័យថាយើងប្រឹងអាហារផ្លូវកាយតែធ្វើម៉េចកុំឲ្យលោភៈទោសៈមោហៈក្នុងចិត្តយើងនេះកុំឲ្យវាកើតប្រឹងអប់រំផ្លូវចិត្តយើងនេះឲ្យកើតជាកុសលកុំឲ្យអកុសលនោះវាចម្រើនតាមផ្លូវចិត្តកុំឲ្យលោភៈមោហៈទោសៈនោះវាចម្រើនតាមផ្លូវចិត្តយើងទេណាអញ្ចឹងយើងប្រឹងចម្រើនគុណធម៌ផ្លូវចិត្តរបស់យើងឲ្យបានច្រើនចម្រើនគុណធម៌តាមរយៈផ្លូវកាយវាចាចិត្តរបស់យើងនេះឲ្យបានច្រើនកុំបំពន់អាហារតែផ្លូវកាយហើយយកកាយនឹងទៅប្រព្រឹត្តបាបបញ្ចវិរិយផ្សេងណាយើងបំពន់អាហារផ្លូវកាយហើយត្រូវបំពន់អាហារផ្លូវចិត្តផងមានគុណធម៌សីលធម៌សុជីវធម៌ចរិយាធម៌កុសលធម៌ក្នុងសន្តានចិត្តរបស់យើងផងបងណាហើយកុំកំណាញ់ញោមអាត្មាអាសាបញ្ជាក់ថាចង់អីឥឡូវហ្នឹងដាក់ហើយទៅចង់អីដាក់ហើយទៅញោមទាវចង់បានប្រហែលនាទីទៀតមើលចង់បានប្រហែលនាទីទៀតទៅវែងពេកណែញោមចង់ស្ដាប់ច្រើនឥឡូវ40នាទីឥឡូវ20នាទីទៀតចង់1ម៉ោងបើទីគ្រប់1ម៉ោងបានចង់អីដាក់ហើយទៅញោមទៅមុខទៀតអត់មានបានដូចឥឡូវហ្នឹងទេនិយាយខ្លះខំប្រឹងសំលុយកាក់ប្រាក់កាសលោកតទួនលោកកឆែតមកអត់ហ៊ានដាក់ក៏កាពះខ្លួនឯងសុកចិត្តខ្ចប់លុយ1500ជាជប៉ុនដើរផ្ទះវិញខ្ញុំឃើញនំក្រោកគេសុកចិត្តដើរលេបទៅមាត់ហើយយកទៅឯណាខ្ញុំទៅសំទៅឯណាចង់អីដាក់ហ្នឹងទៅញោមទៅមុខទៀតអត់មាននំក្រោកមានបាញ់ឆែវឯដល់ឥឡូវហ្នឹងទេលោកយាយខ្លះតែលោកគ្រូកុំពិបាកកណានសំឲ្យតែបានកវលពីរខាងហ្នឹងទៅដល់ពេលដាច់ចោលទៅឲ្យកូនគេដាក់ពីរខាងហ្នឹងទៅយកទៅទិញនំក្រោកជេជាឯតាមផ្លូវហីតាំងពីលោកជេជាទេណាញោមបងនៅឯនោះអត់ទេក៏អត់មានលោកអីទេព្រះលោកសម្ដែងថាគោរខេដ្ឋនវិជ្ជតិគោរកម្មគឺការរក្សាគោអត់មានទេព្រះសម្ដែងចឹងបាននិជាតាទិស័យណាថេ
ពេលអ្នកចកម្មគឺការជួយអ្នកចាហេតុបានសម្បត្តិដូចនេះដូចនោះដូចយើងឥឡូវនេះជួយបានសម្បត្តិចឹងអត់មានទេហេរញ្ញេនកាយាព្រះអង្គសម្ដែងទៅហើយអត់មានការលុបតែងផ្លាស់ប្ដូរដោយប្រាក់ទៀតគឺក្នុងការកត់អសោតព្រះអង្គសម្ដែងច្បាស់ចឹងផុតពីហ្នឹងទៅមុខអត់មានកន្លែងតែងអត់មានកន្លែងលុបទេទៅកន្លែងខាងផ្សេងទៀតអត់មានកន្លែងតែងលុបឲ្យដូចយើងទេចឹងឥឡូវនឹងចង់ឲ្យដាក់ទៅណាយាយហ្នឹងហើយចង់ឲ្យហូបហ្នឹងឲ្យទៅដូចយើងមានត្រប់ដូចញោមទាវអីមិនទេគាត់ណាមិនបាច់បញ្ជាក់ទេញោមទាវមើលតែសាច់ហ្នឹងណាហ្នឹងហើយណាអត់ពិបាកទេប៉ុន្តែចង់និយាយថាអ្នកខ្លះចឹងញោមក៏កំណាញ់មកចាស់បុរាណមកឃើញគាត់សុកចិត្តអត់មាត់គាត់សំលុយកាត់ប្រាក់កាត់ដំកវលដំខ្សែកយកទៅណាញោមហើយបើនិយាយពីកំណាញ់មកលើករឿងកតិលោកមួយញោមចាណាមួយម៉ាត់ទៀតចុះមេសេដ្ឋីម្នាក់គាត់មានទ្រព្យច្រើនហើយគាត់នៅពីអ្នកកូនប្រុសពោះម៉ាយអត់មានប្រពន្ធទេញោមនៅពីអ្នកកូនប្រុសហ្នឹងមានឪពុកធម៌មួយទៀតរកអានឪពុកធម៌មួយណាហើយកំណាញ់សេដ្ឋីហ្នឹងឲ្យតែគាត់ចេញដើរទៅទាលុយឯណាគាត់ប្រាំកូនគាត់ថាបើមានអ្នកសុំទានអីមកហាមដាច់ខាតគឺអត់ឲ្យដាក់ឲ្យទេហាមឲ្យទានហាមយកទ្រព្យសម្បត្តិទៅចែកឲ្យអ្នកទាំងអស់នោះក៏អត់ឲ្យទេហើយគាត់ផ្ដាំណាកូនឯងកុំរៀនហូបឆ្ងាញ់ពេកស្រាយទ្រពកុំរៀនហូបឆ្ងាញ់ពេកមើលតាមឪពុកណាឪពុកទំមមានដល់ថ្ងៃប៉ុណ្ណឹងក៏ដោយសារតែឪពុកដែរអំប្រឹងផ្ដាច់ពីមាត់បង្រត់ពីកហើយប្រពន្ធឈឺស្លាប់ហ្នឹងដោយសារអីដោយសារអត់យកប្រពន្ធទៅពេទ្យទេសុខចិត្តទៅផ្សំថ្នាំខ្លួនឯងទៅដើរសួរគេមើលគ្រូខ្មែរជំនាន់នោះមានតែគ្រូខ្មែរទេអត់ហ៊ានហៅគ្រូនឹងឲ្យមកមើលទេសុខចិត្តធ្វើឆគេសួរតែឈឺក្បាលគេដាក់ថ្នាំអីខ្លះមកបានដើរមកផ្សំខ្លួនឯងខ្លាចគ្រូមកដាក់ឲ្យគ្រូមើលទៅអត់ទ្របខ្លួនឯងណាប្រពន្ធស្លាប់ចោលទៅនៅពីអ្នកកូនប្រុសឬកតិលោកណាគេឲ្យយើងពិចារណាដល់ពេលថ្ងៃមួយឪពុកធន់នឹងមកលេងឪពុកបង្កើតរបស់ខ្លួននេះចេញទៅទាបំណុលគេបាត់ដល់ចេញទៅទាបំណុលគេនៅតែកូនប្រុសនឹងនៅផ្ទះហើយឪពុកធន់នឹងមកលេងអាកូនប្រុសនេះគឺមិនដឹងបាននៃទទួលឪពុកធន់ព្រោះរាល់ថ្ងៃខ្លួនឯងស៊ីតែរបស់មិនឆ្ងាញ់ដូចគ្នាអត់ហ៊ានហូបរបស់ឆ្ងាញ់អញ្ចឹងដល់ឪពុកមកលេងម្ដងដឹងបានតែអីទទួលឪពុកឲ្យវាល្អអញ្ចឹងដាំបាយឆ្អិនហើយគាត់យកសភៅមកគាត់គូរូបផ្លូវមាត់ដាក់លើសភៅហ្នឹងដើម្បីទទួលឪពុកណាចង់បានម្ហូបឆ្ងាញ់គាត់គូផ្លូវមាត់ដាក់លើกระดาษនេះរឿងកតេលោកទេមិនមែនមាននៅក្នុងសភៅកពីដីកាទេលើកឲ្យយើងចេះពិចារណាមើលក៏មានអ្នកខ្លះចឹងគាត់គូផ្លូវមាត់ដាក់នៅលើណាกระดาษសភៅហ្នឹងហើយដួសបាយមួយចានហើយយកกระดาษផ្លូវមាត់ដែលគាត់គូនេះយកមកដាក់ឲ្យឪពុកធន់នឹងហូបបាយបដៅមើលផ្លូវមាត់នឹងបដៅដូចហូបជាមួយផ្លូវមាត់នឹងចឹងសន្មត់តែចឹងណាឪពុកធន់នេះមកកូនកដាក់ចឹងឲ្យហើយហូបបដៅទឹកភ្នែកស្រក់បដៅហូបបដៅទឹកភ្នែកស្រក់បដៅណាដល់ពេលហូបហើយឲ្យកូនអីនិយាយសួរសុខទុក្ខអីឡប់ទៅផ្ទះវិញមកទៅដល់ល្ងាចតិចឪពុកបកើតនេះមកវិញណាកូននេះរៀបរាប់ប្រាប់ឪពុកបកើតល្ងាចថ្ងៃមិញឪពុកធម៌របស់ខ្ញុំមកលេងហើយខ្ញុំមិនដឹងបានអីទទួលខ្ញុំគូផ្លូវមាត់ដាក់បាយហើយគូផ្លូវមាត់ដាក់ទទួលឲ្យគាត់ឪពុកបកើតនេះលោកសេដ្ឋីនេះគាត់តែលើប៉ុណ្ណឹងខឹងកូនទៀតខ្ញុំខឹងទៅតែឯងក៏ថ្លើមធំមែនអញរងថ្ងៃអញស៊ីបាយឯងដឹងតែគូផ្លូវមាត់ដាក់អញស៊ីផងដល់ឲ្យឯងមកដល់ឲ្យហ៊ានគូផ្លូវមាត់ដាក់ឲ្យកុំគូដល់ផ្លូវមាត់បើអញនឹងអញឲ្យគូតែកញ្ចុងជើងមាត់ព្រោះអាគូរូបប៉ុណ្ណឹងក៏ចង់ឲ្យគូកញ្ចុងជើងទេណាខ្ញុំអត់ហ៊ានឲ្យគូផ្លូវឯងគូអាកញ្ចុងជើងបងណារឿងនេះគេអាត្មាមើលអាសបើកតេលោកហ្នឹងអាត្មាមើលមានមនុស្សណាមកពីមានរឿងអញ្ចឹងហើយបានជាគេអាចទៅសេចេញជាក្រងចងក្រងយកមកអប់រំយើងកើតដើម្បីឲ្យយើងពិចារណាថាកុំកំណាញ់រហូតដល់កាពះខ្លួនឯងពេលខ្លះទ្រព្យសម្បត្តិទាំងអស់នឹងយើងអត់អាចយកទៅតាមគ្មានអ្វីដែលយើងអាចយកទៅបានក្រៅអំពីគុណតម្លៃនៃសេចក្តីល្អដែលយើងយកទៅបានដែលយើងគួរពិចារណាអញ្ចឹងអាត្មាសាបញ្ជាក់ថាចង់អីដាក់នឹងឲ្យហើយទៅណានិយាយឥឡូវនឹងចង់អីហូបនឹងឲ្យហើយចង់ធ្វើបន់ចង់ឲ្យទានចង់រក្សាសិលណាសន្សំគុណតម្លៃនៃសេចក្តីល្អព្រោះអ្វីដែលជាមិត្តរបស់យើងដល់ប្រសើរគឺមានតែបន់នឹងទេព្រះលើកសម្ដែងតែបញ្ញាំងមកតាំងមានតែបន់ទេជាមិត្តក៏ស្វាមីរបស់យើងក៏មិនមែនជាមិត្តភរិយាយើងក៏មិនមែនជាមិត្តកូនក៏មិនមែនជាមិត្តរួមដំណើរទៅលោកកត្រាខាងមុខដែរគឺមានតែបន់ទេបញ្ញាំងមកតាំងប៉ុន្តែមានមួយទៀតប៉ាប៉ាំងមកតាំងអាបាបនោះក៏មិត្តយើងដែរមានន័យថាបើយើងធ្វើបាបបើទៅជាមួយបើយើងធ្វើបន់ទៅជាមួយហើយបើធ្វើតាំងពីរទៅដល់ពីរអ្នកនឹងអតីតមកបច្ចុប្បន្នក៏ពីរអ្នកនឹងនាំមកបច្ចុប្បន្នទៅអនាគតទៀតក៏ពីរអ្នកនឹងនាំទៅដល់ណាក៏ពីរអ្នកនឹងតាមចំណិចអញ្ចឹងយើងគួរសន្សំបាបឬសួរសន្សំបន់និយាយសន្សំបន់ណាបញ្ញាំងមកតាំងឲ្យយកបន់នឹងជាមិត្តព្រោះយើងចាស់ហើយអត់មានអ្វីជាសារណៈដល់ប្រសើរទេហើយអាត្មាសាដាក់ទឿនទៅពេលយើងចាស់អញ្ចឹងសតិយើងរៀនរលឹកតែបីឯធំយករៀនរលឹកតាមអាត្មាយោមទៀវយើងភ្ញាក់ពីសម្រានឬមុនពេលមុនរៀបនឹងសម្រានយើងរលឹកតែប៉ុណ្ណេះបានណាទូទឹកហើយរៀបនឹងសម្រាន
សតិយើងរលឹកពុទ្ធធាងសារណង្កេឆាមិធម្មមាំងសារណង្កេឆាមិសង្ឃាំងសារណង្កេឆាមិសព្ពេសត្តាវរិយហន្តោខ្ញុំព្រះអង្គសូមយកពុទ្ធជាទីពឹងទីរលឹកខ្ញុំព្រះអង្គសូមយកពធជាទីពឹងទីរលឹកខ្ញុំព្រះអង្គសូមយកប្រសងជាទីពឹងទីរលឹកសព្ពេសត្តាវរិយហន្តោសូមសត្វសត្វទាំងអស់ក្នុងលោកកុំឲ្យមានពីវរិយនឹងគ្នាបាត់ភ្នែកសម្រានទៅភ្ញាក់ពីសម្រានរលឹកឃើញ3នឹងទៀតរៀនទៅសម្រានរលឹកឃើញរឿងណាភ្ញាក់ពីសម្រានរលឹកឃើញរឿងណាជឿរលឹករាល់ថ្ងៃដល់ពេលដែលពេលយើងចាក់ទៅចាក់ទ្រទ្រង់មែនតែនទៅព្រោះរៀននឹងដៃខ្យល់សតិយើងរលឹកឃើញតែរឿងល្អហ្នឹងច្បាស់ណាស់ចិត្តតែបរិសន្ធិទៅកន្លែងល្អអត់ទៅឡាក្រក់ទេតោះណាអញ្ចឹងអត់ប្រមាថទេយើងរៀនសតិយើងរៀនរលឹករាល់ថ្ងៃអញ្ចឹងសត្វពេលសត្វតាវិហន្តសូមសត្វទាំងអស់ក្នុងលោកកុំឲ្យមានពីវរិយនឹងគ្នាសូមសត្វទាំងអស់ក្នុងលោកដល់ព្រមនៅសេចក្តីសុខព្រះអង្គសូមយកពុទ្ធយកពធយកប្រសងជាទីពឹងទីរលឹកអបសាស្មាដល់ជីវិតរលឹករៀងរាល់ថ្ងៃអញ្ចឹងសេចក្តីល្អនេះយើងរលឹករាល់ថ្ងៃអញ្ចឹងតែគ្រប់គណៈចិត្តទៅដល់ពេលរៀននឹងចប់តិចជីវ័ននៃចិត្តរបស់យើងកម្មនិមិត្តទីនិមិត្តឲ្យយើងឃើញសតិយើងរលឹកសារដើមមកវិញមកកតិនិមិត្តតាអារម្មណ៍តោយកនៅអារម្មណ៍ដែលយើងបានរលឹកហ្នឹងច្បាស់ជាបដិសន្ធិនៅកន្លែងល្អមិនបដិសន្ធិកន្លែងមិនល្អកំណើតមិនល្អទេអញ្ចឹងណាយើងខំប្រឹងសន្សំគុណតម្លៃនៃសេចក្តីល្អគ្រប់គ្នាហើយកុំឲ្យដូចរឿងគេហ្នឹងណាយាយក៏នឹងហើយកុំកំណាញ់រហូតដល់ខ្លួនឯងព្រោះបាទនេះរឿងគេទៅសេឲ្យយើងពិចារណាឲ្យយើងចិត្តពិចារណាខ្លួនយើងណាចង់អីហូបនឹងឲ្យហើយណាឥឡូវយើងចូលរឿងកថាទានយើងនេះឲ្យប្រើប្រាស់ទ្រពឲ្យត្រូវទី4ណាកប់ទុកក្នុងបធរណីគឺយើងធ្វើបន់ឲ្យទៀតព្រោះចិត្តធ្វើបន់ឲ្យទានដោយញោមជំទាវថ្ងៃនេះព្រោះឥឡូវយើងបានធ្វើបន់កថាទានពិធីបន់កថាទាននេះជាបន់ដែលយើងសង្គ្រោះភិក្ខុសង្ឃអង្គសាមណេរដែលបួសក្នុងសាសនានេះហើយដែរបានគេថាបន់នឹងបន់អនុគ្រោះដល់សង្ឃពីព្រោះសង្ឃជំនាន់ដើមលោកលំបាកនៅក្នុងការបានសម្ពុតជ័យវរយកមកប្រើគឺលំបាកណាស់ចង់បានសពុតយកមកប្រើដោយអាត្មាបានមកបងខ្លួនបានប៉ុណ្ណឹងមិនធម្មតាទេញោមបានព្រះលោកអនុញ្ញាតជាទូទៅអត់ទាន់មានកហបតីជីវរទេជំនាន់ព្រះភិក្ខុសង្ឃដែលបួសប្រើតែបាំងសកលជីវរទេហើយបាំងសកលជីវរបានមកពីណាបានមកពីឆាកទាញយកគណៈពិសោធន៍ខ្មោចពីកំណរសម្រាមដែលគេបោះចោលរើទៅឆាកពីទាញពីខ្មោចមកតែទឹកល្ងៃនឹងយកមកដល់ពួកបោកកាត់ដីដាក់បន្ទុកអធិដ្ឋានវាកាប់ចលុកពណ៌អីប្រើខ្លួនឯងវេទនាណាលោកជំនាន់ដើមចាំមើលឲ្យតែគេហាយខ្មោចទៅទេញោមឲ្យតែគេហាយខ្មោចចូលព្រៃមើលតែគេដើរចេញវិញអស់គេព្រោះភាគច្រើនសពជំនាន់ដើមគេយកទៅចោលក្នុងព្រៃឲ្យសត្វស៊ីឬគេបដែតចោលក្នុងទឹកស្ទឹងជាដើមណាអញ្ចឹងមើលតែគេហាយចូលព្រៃលោកចាំឲ្យតែគេចេញមកផត់លោកទៅទាញយកគណៈគេអ៊ំខ្មោចនឹងយកមកគប់ទឹកកាត់ដីយកមកប្រើក៏បានណាអញ្ចឹងបានជាកថាទាននឹងលោកឲ្យប្រើថាជាបន់ដែលអនុគ្រោះដល់សង្ឃជំនាន់ដើមលោកបានណាប៉ុន្តែអត្តន័យនៃកថាមានន័យថាកថាមានន័យថាពោលទៅសាកថាមានន័យថាដោតក្រងចំគ្រាកណាអានិសង្សតែពីរផ្នែកអានិសង្សទាំងប្រសងអានិសង្សទាំងប្រសក់នោះមកឲ្យរត់នេះក្នុងហេតុតេកថាមានអត្ថម៉េចទៀតណាកថាមានអត្ថប្លែកកថាមានអត្ថកកថាមានអត្ថពោលទៅសាលើអីកថាគេឲ្យពោលកថាទាននេះអត់ប្រើពាក្យថាវេកថាអត់ប្រើពាក្យថាថ្វាយកថាអត់ប្រើពាក្យថាប្រគេនកថានេះក្នុងបៃដកក៏ក្នុងវិន័យបៃដកគេអត់ប្រើពាក្យថាប្រគេនគេអត់ប្រើពាក្យថាវេគេអត់ប្រើពាក្យថាថ្វាយទេតាមពិតបល័យវេនេះលោកអ្នកប្រាជ្ញខ្មែរយើងមានសម្ដេចអត់ថោងល្វីឯមជួនណាពូតាអ៊ំស៊ូវៃលោកតសែចងក្រមមកដើម្បីឲ្យអាចារ្យនឹងដាក់នាំជាមួយបរិស័ទដែលគាត់អត់តន់ចេះធម៌គាត់មិនតន់មានសេចក្តីជ្រះថ្លាបានមានបល័យវេទៅឲ្យប្រសក់នឹងថាតាមទៅគាត់កើតចិត្តជ្រះថ្លាតាមបល័យទាំងខ្មែរនឹងអ្នកមិនតន់ជ្រះថ្លាបានស្រាប់បានថាតាមទៅគាត់កើតចិត្តជ្រះថ្លាជាមួយដែរអញ្ចឹងណាប៉ុន្តែក្នុងវិន័យបៃដកគ្មានបល័យវេទេខ្ញុំមើលក្នុងបៃដកទាំងសតំទាំងអភិធម្មទាំងវិន័យនេះគ្មានបល័យវេទេបល័យវេនេះលោកអ្នកប្រាជ្ញខ្មែរយើងចងក្រងរៀបរៀងមកដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទនឹងថាតាមឲ្យកើតចិត្តជ្រះថ្លាឲ្យមានពាក្យថាតាមហើយក្រោយពេលយើងនកលមុខជំនុំសង្ឃហើយយើងពោលកថាយើងប៉ុន្តែមុនពោលកថាហ្នឹងយើងគោរពបាត់មាសការសមាទានសិលរួចចប់សពគ្រប់បានយើងចាប់ដើមពោលកថាប៉ុន្តែសម័យនេះអត់ប្រហែលទេញោមដោយសារមានអាចារ្យគេដាក់នាំស្រាប់ប៉ុន្តែបើអត់មានអាចារ្យដូចស្រីលង្កាដូចអីគេចង់យកសពុតទៅថ្វាយសង្ឃគឺគេដាក់នាំតែកូនចៅគ្នាគេទេអណាអត់មានប្រហែលដូចយើងមានអាចារ្យដាក់នាំទេព្រោះគេយល់ក្នុងកិច្ចធម៌អាសិក្ខាវិន័យច្រើនជាងយើងគេចេះចាំធម៌អាខ្លួនគេអញ្ចឹងបើអត់មានអាចារ្យដឹកនាំយើងទៅដល់គ្រប់បាត់មាសការសមាទានសិលរួចយើងនឹងកលណាជ័យវររបស់យើងមកជំនុំសង្ឃនឹងហើយយើងចាប់ដើមពោលជ័យវររបស់យើងពោលសរសើរជ័យវររបស់យើងចំពោះមុខជំនុំសង្ឃដើម្បីឲ្យសង្ឃលោកទទួលត្រេកអរអនុមោទនាទទួលយកជ័យវរនោះមកក្រាបក្រមចប់កិច្ចរបស់យើងថ្វាយអង្គមលោកអ៊ីមនីជាទេវតាយ៉ាងកិច្ចថ្វាយអង្គមលោកឡប់មកផ្ទះវិញញោមបានអានិសង្ឃហើយបាត់តើនេះញោមទៀវកាលណាពោលប៉ុណ្ណឹងហើយលោកទទួលសាធុហើយយើងសាធុក្រោយលោកហើយយ៉ាងកិច្ចថ្វាយអង្គមលោកឡប់មកផ្ទះវិញមកចប់កិច្ចរបស់យើងហើយរឿងក្រាបក្រងឡើងពេញអង្គជាកថាមិនឡើងពេញអង្គជាកថាយកកបលិពោតរឿងហ្នឹងរឿងចៃវរយើងត្រូវថ្នាក់មិនត្រូវថ្នាក់កុំបលិពោតរឿងហ្នឹងអត់
เปียกก่อนจะมวยยืนตีก็ใจวอเต้าขนาดหรือขอบขนาดอันนั้นใกล้บอลโลกได้โลกเนี่ยมือคลุนโลกกันแล้วนั่นไงจังบานโลกมนกราตร้องโลกมือให้มวยจีวอนะเต้าขนาดขอบขนาดจังยืนเต้นมาขอบขนาดก็ได้แต่ยืนยาวแต่เพื่อกับทันบานแล้วต่อเตะก่อนนะท้ายจีวอยืนเต้นมาขอบขนาดโลกกราตร้องจีวอยืนแต่ปันนั่งโลกตัวแก่ของมือจีวอนะแต่เต้าขนาดแต่ปันนั่งตีแต่อาในซองกับทันบานโดยที่ออกต่อเตะโยมจับกัดโยมบานอาในซองหายบัตรยืนตลอดแต่แจ้งว่ายืนตั้งบานอาในซองเอาแต่เรียนสถิตจะคลาเพื่อประกอบพร้อมแบบอ่องแต่ปอกไปเจตนาวันจะเจตนาประเจตนาแล้วมีแจ้งคลาแต่ดาวแต่กระดาแต่จงนั่งไปแต่ซองนอรีเรย์อที่มวยสปอร์ตใจวอลบอลยืนให้จับกัดบอลยืนให้บานอาในซองให้เรื่องโลกรากรองลางเป็นอ่องกระดาเหมือนเป็นอ่องกระดาโลกเจอาในซองปรามจำเนี่ยแต่การบอกไปบอลโปเปียนักตาการให้วนอัตตาการบอกผมไปเลยโลกอัดเจอัดแจมโลกรากรองอัดล้างอย่างนั้นเอาบานอาในซองโลกตอนนี้โยมเรื่องอาในซองโยมบานอาบัตในโยมนะไอกรากรองจิตกัดอาในซองบอลโลกเซนดักปิดนี่โยมกล้านับไพ่เรื่องนั้นโลกว่าอันสัตว์ตำบุกไม่ดังโลกเจ็ดแก่ของถึงกัดกระทำนั่งออกที่อันชนะนั่งสองใส่อับบานอาในซองกระทำได้ออกที่พอโลกอับเจ็ดกรากรองเรื่องอาในซองของโลกอับบานอาในซองโลกแต่ยืนโยมบานอาในซองก้อยจอบยืนโป้กระทำให้ไม่ได้คือจอบว่าโลกแต่ตัวซาทุกวันจอบบานอาในซองในยืนง่ายให้กองเอาไปปลุยบาราไม่โลกโยจะว่าอันแก่ของหรือจะว่าเกอันแก่ทองไม่โลกอับโยมาอันโยมกลับปูหายยังกันหายโดยชอเอาหลอกมือไปมาเป็นโอ้ยจังที่ในการกับปีเนี่ยยัยตาคือก่อนในตาคือของอันต่อแต่จับมือโลมือตามมาปูโลกโยจะว่าอันแก่เขาโยบอกเกเราเอามือตามมาเป็นโอ้ยเตี้ยคลายแต่โลกโยบอกเกโยบอกยืนอันนั้นเนี่ยบอกยืนไงนะtiếบอกไม่ต้องจะบอกซองเลยแรงจะบอกยืนไงนะต้องจะบอกซองไงจังก็มอยไปเลยปูเรื่องนั้นยืนดังกับบ้านอาในซองหายบ้านจ่อเราอาในซองบ้านมันเป็นอาในซองกับทันยืนมาตีจ่อจับจ่อเราหาสักผมไปเดี๋ยวตีเราปีเดี๋ยวตีเอาโคกมาเมาแบบนะมาบ้านก้อยปีเมาเรียนทูในบ้านโยมติวเรียนซองนะสลิมสะแล้วยืนยัยปีอาในซองเนี่ยแล้วอาในซองกับทันคราวไปยืนช่วยกับทันหายตาพออยู่บ้านอาในซองมันคลาตีเบอร์ในยัยปีอาในซองปรำอาในซองผมมวยได้เป็นโคกซองหนัวซาเตสนานั้นจีอาในซองในโลกเนี่ยปลายอยู่จองกรองเรียวมาเต้บอกขนมอยู่ในอย่าไปดอกโลกอัดบ้านกับนับเจ็บเลยโลกอัดเล่นกับนับเท้าเนี่ยเพื่อกับทันบ้านปรำบ้านผมมวยจะเอาได้นะโลกกรอนไปเจ็บตาแหกหน้าพอโลกปอวัดแต่โตเฮาเต้วันแต่โตเนี่ยเอาสมบูรณ์ชั่วโมงตายปอให้ในซองกับท่านสรุปมาเลยใครเล่าแต่มวยอยู่สักข้าสติตาเมทีวิสักข้างซอติเกตจิตเตสักข้าสติตาเมทีวิสักข้างซอติเกตจิตเตปองสมดัยจงกรอนเมื่อในถ้าเยอะบ้านสันซองให้คือสกายซอกเอาเติมเนี่ยนะสกายซอกนู่นบ้านมายืมไปยืมเอาสกายซอกเอาซองสกายซอกนู่นบ้านมายืมไปในขนมอนาคตจีนรามวยเจ็บจีบก่อนไอ้โดยยืมเพื่อสกายซอกได้ยืมเพื่อจีมวยไอ้ยืมเพื่อจีมวยสมบูรณ์เจ็บบ่จังสปอตนักบ้านอย่างไม่วัดแต่โตเอาเตะวันแต่โตเนี่ยเอาสปอตชั่วโมงเอาปอแต่บางในซองปรามในโลกจราเนี่ยยัยสรูปตาสกซ้อนธนาสกวันตาเจ็บกับวัดรีจีเอาแต่เหตุเขาไอ้เรื่องขอบเตะเนี่ยเธอกับทันบ้านรูปหล่อในสายยืมปกินสปอตเจ็บบอวิมันขอบเคลียเตะในบ้านตั้งใจเหตุเขาในบ้านเนกี้ประพุทธศาสนาบางยืมการตอนประพุทธศาสนามันไตยืมบ้านเนกี้ประพุทธศาสนามันไตยืมจองบูจีไปเขานั่นคือสำราญใจเหตุไปเขาเมียนในทางยืมจองบูคือสอนหนึ่งกูไอ้สมองจีบอนั่นปลอดแต่ทางมอไอ้โดยจับไปแต่เต็มจีบอวิสาเตะนั่นเหตุไปเขาจังนะให้เจี๊ยบไปแทรกโยมจะนำเนี่ยเพื่อกับทันเกินเนี่ยเพื่อกับทันมันตะการขนมตะโกนทอกตีตีอัดตะการขนมตะโกนอ่อนทางตีเนี่ยเพื่อกับทันเราไม่ตะการขนมตะโกนปีคือขัดติยะตะโกนมุ้ยนั่นปริมาณตะโกนมุ้ยโยมจำนะไอ้ตะโกนมัดได้ห้าวถ้าขัดติยะตะโกนมัดปริมาณตะโกนดังนี้โยมติ๋วน่ะปริมาณตะโกนจะนอนเปรี้ยคือเกี่ยวกับโจกโยมติ๋วใหญ่ไม่มันคล่องเตะเมียนในถ้าตะโกนเนี่ยมีจุดนักเจตังบอกเปรี้ยมันตะโกนนั่นคือจิตจนสับเราให้เนี่ยมีจุดนักเจตังเนี่ยมีจุดนักวิชีบางจุดนอนบ้าเพียรเนี่ยเรียนมนวิชีการไตรเวทไอ้หรือที่ห่อแต่ดาวไฟเอาแปลไอ้เพื่อไฟน้ำแปลของดาวต้มมนดาวไอ้หนามันตั้งแต่มีจุดนักเจตังในเราลบเราทอแต่ออกนั่งเต้ไทยแดงจิตจนสับเราเมียนกายหล่อเมียนวิจารหล่อเมียนจัดหล่อจิตจนสับเราเชี่ยกลมรู้เลยเกย์ใหญ่ประมาณแต่ใครได้เนี่ยเราเต้เกย์กรบโปเชี่ยตัวซานะสอบไปแต่สายแผ่นได้ก็กรบปริมาณตะโกนนั่นได้ตะโกนปริมาณนั่นได้เมียนในไทยจิตเนี่ยได้แจ้งดังเชี่ยกลมรู้จิตจนสับเราได้เกย์กรบเกย์โปเชี่ยเกย์เอาอย่างไรเกย์ย่อเชี่ยกลมรู้ตีหอแต่ขนมไข่เมียนอาภิบาลไข่โม้ได้เกย์กรบน่ะตีหอเมียนอาภิบาลไข่ก็เราจับ
ទៅតែអស់ក្នុងភូមិយើងក្រៅស្រុកយើងមានដូនចាស់ម្នាក់ដែលគេគោរពគេបូជាគេឲ្យតម្លៃណាគេកោតសរសើរគាត់គេទទួលស្គាល់គាត់ថាគាត់ជាអ្នកចេះដឹងផ្នែកធម៌អាសិក្ខាវិន័យគាត់ជាមនុស្សមានអរិយាប័ត្រល្អមានចិត្តគំនិតល្អបុគ្គលហ្នឹងគឺជាគេចាត់ទុកចូលក្នុងតកោព្រាហ្មណ៍តកោបាទចុះដល់ខត្តយតកោខត្តយតកោតកោស្ដេចតកោនាយករដ្ឋមន្ត្រីអបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីតកោអង្គញាអ្នកមានមុខមាត់យកសក្តានៈទួលនីតិគេឲ្យឈ្មោះថាខត្តយតកោព្រាហ្មណ៍តកោមិននេះតកោអ្នកជាទីគោរពនៃជនទាំងពួងដែលគេគោរពគេឲ្យតម្លៃណាជាបុគ្គលល្អជាសប្បុរសអ្នកមានចំណេះចេះដឹងទាំងអ្នកមានទ្រព្យនិងអ្នកមិនមានទ្រព្យឲ្យតែជាជនសប្បុរសដែលគេគោរពគេឲ្យតម្លៃគេយកជាគំរូបុគ្គលនោះចាត់ទុកថាជាព្រាហ្មណ៍តកោហើយតកោស្ដេចក៏គោរពតកោนั้นដែរជំនាន់ដើមឲ្យតែគេថាហោអ្នកមកពីតកោណាឲ្យតែថាមកពីតកោព្រាហ្មណ៍គេគោរពគេឲ្យតម្លៃឲ្យតែថាចេញពីតកោព្រាហ្មណ៍អញ្ចឹងយើងអ្នកធ្វើកឋិនអត់តកាតកោអន់ហើយទេរមែងតកាតកោ2ហ្នឹងហើយបើតកោព្រាហ្មណ៍ជំនាន់នេះគឺតកោអ្នករៀនចប់បណ្ឌិតអនុបណ្ឌិតអ្នកមានចំណេះចេះដឹងហើយមិនមែនចប់តែបណ្ឌិតមកចេញមកក៏អើក៏តអត់ស្គាល់ខុសស្គាល់ត្រូវអាហ្នឹងក៏អត់ចង់ក្នុងព្រាហ្មណ៍តកោដែរតើតែរៀនមានចំណេះចេះដឹងហើយមានអរិយាប័ត្រចរិយាសម្បត្តិសភៅថ្មថ្មតស័យសភៅមុនមានអីខ្លះមានកម្មសម្បត្តិវិជ្ជាសម្បត្តិចរិយាសម្បត្តិចិត្តសម្បត្តិណារូបសម្បត្តិមានរូបល្អហើយមានចំណេះដឹងល្អហើយមានចរិយាល្អហើយមានការងារល្អមកចប់បុគ្គលហ្នឹងទៅឲ្យឈ្មោះថាព្រាហ្មណ៍តកោយើងទៅកើតក្នុងតកោ2ហ្នឹងអត់ទៅកើតក្នុងតកោអន្តហើយទេហើយជាពិសេសយើងបានឲ្យសេចក្តីសុខដល់បុគ្គលណាសេចក្តីសុខនោះម្ដងខ្លួនយើងវិញយើងបានឲ្យសម្ពត់ឈ្មោះថាយើងឲ្យពណ៌ទៅអនាគតជាតិមានពណ៌សម្បល់ល្អមានសាច់ឈាមស្រស់បស់ល្អណាញោមណាអញ្ចឹងយើងបានសេចក្តីសុខសេចក្តីចម្រើនទៅអនាគតជាតិយើងដឹងពីផលអានិសង្សរបស់យើងគ្រប់គ្នាប៉ុន្តែចាំជួបគ្នាថ្ងៃក្រោយសម្បត្តិបំបានសតបច្ច័យជ្រះថ្លារៀងខ្លួនសូមអនុមោទនា